Channel សុនខេសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តសច្ចាំសាហាវតារាទាំង3ដួងនេះសុទ្ធតែអាយុ38ឆ្នាំដូចគ្នាតែសម្រស់វិញនៅតែក្មេងមិនចាញ់ក្រមុំ18ឡើយក្នុងវិស័យសិល្បៈថៃមានតារាស្រីលំដាប់កំពូលច្រើនរូបដែលរក្សាបាននៅប្រជាប្រិយភាពបានយូរខ្លាំងស្ទើរតែគ្មានតារាស្រករក្រោយណាអាចដណ្ដើមតំណែងបានប្រជាប្រិយភាពដែលទទួលបានយូរដូចនេះក៏ព្រោះតែទទួលបានពួកគេមានទាំងសមត្ថភាពនិងសម្រស់ដែលលេចធ្លោខ្លាំងគួរឲ្យសរសើរក្នុងនោះថ្ងៃនេះប្រជាប្រិយសូមបង្ហាញជូនលោកអ្នកនៅកំពូលតារាស្រី3ដួងដែលត្រូវបានគេចាត់ទុកថាជាតារាស្រីមានរូបសម្រស់ស្រស់ស្អាតក្នុងចំណោមតារាស្រីថៃដទៃទៀតហើយជាពិសេសរូបនាងមានអាយុ38ឆ្នាំដូចគ្នាក៏ប៉ុន្តែពួកគេសច្ចាំពីក្មេងនិងស្រស់ស្អាតខ្លាំងចង់ដឹងថាតើតារាស្រី3ដួងនេះជានរណាតោះទស្សនាទាំងអស់គ្នា1ចំពោះអារយ៉ាកើតនៅថ្ងៃទី28ខែមិថុនាឆ្នាំ1981 2 Jenny Thin Spock Suwan កើតនៅថ្ងៃទី11ខែកញ្ញាឆ្នាំ1981 3 Sri Rita Jensen កើតនៅថ្ងៃទី27ខែតុលាឆ្នាំ1981សូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានទី2នោះស្ត្រីម្នាក់ជេរប្រមាថឪពុកក្មេកខ្លួនឯងថាអាឆ្កែអាកញ្ចាស់ឡើងកប់កប់មាត់ដោយមិនអាណិតកូននិងប្តីសោះបើពេញ Facebook ឪពុកឈ្មោះឆ្លុះជាមួយកូនស្រីធ្វើឲ្យអ្នកលេង Facebook ជាច្រើនចាប់អារម្មណ៍ខ្លាំងហើយករណី Facebookសុគមបានបង្ហោះថាកូនល្អលើកធុងបន្លែប្រុងវាយក្បាលឪពុកជេរឪពុកអាឆ្កែទៀតសូមជួយពិចារណាផងបន្ទាប់ពីបង្ហោះវីដេអូហើយមានករណី Facebook ជាច្រើនបានខមមិននៅលើវីដេអូនេះហើយអ្នកលេង Facebook ជាច្រើនបានខមមិនអាណិតកូនណាស់និងប្តីព្រោះពួកគាត់មើលទៅគួរឲ្យអាណិតខ្លាំងណាស់ជាស្ដែងករណី Facebook ជុំ V1 បានខមមិនថាពេលញ៉ាំបាយកុំនិយាយរឿងមិនសប្បាយគាត់កំពុងញ៉ាំបាយនឹងបើគេនិយាយកុំតបវិញវាចប់ហើយយើងធ្វើជាទឹកទៅពន្លត់ភ្លើងសាច់ថ្លៃគេមិនពេញចិត្តឬមកប៉ាក្មេកសំខាន់ស្វាមីរបស់យើងគាត់យល់គឺគ្រប់គ្រាន់ហើយពេលយើងគេងគឺគេងជាមួយស្វាមីមិនមែនគេងជាមួយពួកគាត់ទេតចុះតឡើងនាំឲ្យខ្មាស់អ្នកក្បែរខាងទេបើជាខ្ញុំវិញខ្ញុំមិននិយាយទេទុកឲ្យប៉ាម៉ាក់ក្មេកលោកនិយាយចុះទោះម៉េចក៏គាត់ជាចាស់ទុំហើយជាឪពុកម្ដាយរបស់ស្វាមីមិនហ៊ានតមាត់នឹងលោកទេសុខចិត្តខុសឲ្យលោកត
ត្រូវចុះព្រោះខ្ញុំស្រឡាញ់ស្វាមីមិនចង់ឲ្យគាត់ទៅនៅកណ្ដាលហើយពិបាកចិត្តទេប្រហែលបងស្រីគាត់មានរឿងអ្វីផ្សេងដែលជាផ្ទៃក្នុងសូមអធិស្ឋានផងនេះជាគំនិតខ្ញុំទេហើយករណី Facebook សុធីនំបានខមមិនថាពេលខ្លះអើក្មេកម៉ែក្មេកនោះមើលងាយប្រមាថគេទើបទ្រាំលែងបានអានខ្លួនចាស់និយាយមើលងាយតាមចិត្តក៏ទ្រាំលែងបានដែរស្ដាប់សម្ដីដឹងហើយចាស់ទុំទាំងពីរនោះសម្ដីមិនជ្រុះដល់ដីទេធ្វើជាមនុស្សចាស់ត្រូវគិតឲ្យវែងហើយវែងឆ្ងាយហើយពួកគេពូមីងនោះអ្នកជាអ្នកអប់រំគេផ្ដល់ដំបូន្មានល្អល្អដល់ក្មេងពាក្យចាស់និយាយថាបើស្អប់ត្រូវប្រឡំលួងលុំអងអែលបើស្អប់នៅតែស្អប់គ្មានថ្ងៃផ្សះផ្សាគ្នាបានឡើយអ្នកដែលខុសគឺចាស់ឲ្យពូលគឺបានពៀនឲ្យបណ្ឌិតគឺបានបណ្ឌិតចូលគុំបាច់អង្គកម្មអចរខ្យល់នោះវាហុយចូលភ្នែកខ្លួនឯងតាអើយយាយអើយជាគំរូរបស់ក្មេងមិនដូចជាក្មេងសុទ្ធតែវិរលីដូចអំបិលត្រូវទឹករៀនដកចិត្តយើងដាក់ចិត្តគេដកចិត្តគេដាក់ចិត្តយើងសូមអរគុណបងប្អូនទាំងអស់គ្នាជួបខ្ញុំនឹងព័ត៌មានទី3គួរឲ្យច្រណែនណាស់គូស្នេហ៍របស់តារាសម្ដែងម៉ាក់សែនសូនីតាហៅតូតាបានជូនកាដូដល់ម្ដាយក្មេកនៅប្រាក់ជាច្រើននិងនិយាយថាភ្នំពេញប្រិយមិត្តជ្រាបច្បាស់រួចហើយតារាមានប្រជាប្រិយភាពក៏ដូចជារូបសម្រស់ស្រស់ស្អាតគឺកញ្ញាកូតាយ៉ាងណាមិញសប្ដាហ៍ថ្ងៃនេះកញ្ញាកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់ព្រមទាំងជោគជ័យខ្លាំងនៅលើមុខចំនួនទីផងពង្រីកសាខាគ្រប់កន្លែងនៅក្រុងភ្នំពេញព្រមទាំងមានរីសតនៅតាមខេត្តទីផងក្រឡេកមើលកាលពីពេលថ្មីៗនេះតារាស្រីរូបនេះនិងគូស្នេហ៍បានធ្វើការរៀបពិធីជប់លៀងជួបជុំគ្រួសារក្នុងឱកាសឆ្លងឆ្នាំខាងមុខដែលបានធ្វើឡើងជួបជុំគ្រួសារទាំងសងខាងពោពេញដោយភាពរីករាយនិងមានក្តីសុខយ៉ាងខ្លាំងតែម្ដងក៏ប៉ុន្តែអ្វីដែលកាន់តែពិសេសនោះគឺក្នុងឱកាសនេះដៃគូស្នេហ៍របស់តារាស្រីរូបនេះបានធ្វើការអរគុណនិងប្រកាសនៅចំពោះមុខបងប្អូនទាំងអស់យ៉ាងគួរឲ្យសរសើរអរគុណដល់អនាគតអ្នកម្ដាយក្មេកជាទីស្រឡាញ់ដែលព្រមលើកូនស្រីដ៏ស្រស់ស្អាតរូបនេះមកឲ្យខ្លួនស្របពេលដែលលោកក៏បានផ្ដល់នៅកាដូដ៏មានតម្លៃកម្រផ្កាសុទ្ធតែលុយនឹងជូនថែមក្រៅប៉ុន្មាន100ដុល្លារបន្ថែមទៀតតាមរយៈទង្វើនេះដែរបានធ្វើឲ្យ friend ជាច្រើនពិតជាពេញចិត្តនិងសរសើរដល់គូស្នេហ៍នាងដែលស្រឡាញ់និងផ្ដល់តម្លៃដល់នាងក៏ដូចជាគ្រួសារខ្លាំងបែបនេះហើយក៏មិនយូរមិនឆាប់ដែរពួកគេនឹងមានដំណឹងល្អនឹងគ្នាដោយសារតែចាស់ទុំសងខាងព្រមព្រៀងនឹងដឹងឮអស់ហើយ
ព្រះមិត្តចောင်းជ្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបានមកជួបខ្ញុំនឹងព័ត៌មានទី4សង្គមបើមិនជឿកុំប្រមាថបងស្រីម្នាក់នេះជួបរឿងដល់ព្រឺព្រួចមួយពេលសម្រាប់កូនរួចក៏លួចទៅមើលកូនរបស់ខ្លួននៅបន្ទប់ថែរៈទីរក់រំពេចនោះស្រាប់តែមានស្រមោលដៃខ្មៅស្ទង់ស្ទង់មកសង្កត់ក្បាលគាត់តែ3ឆ្នាំក្រោយថ្ងៃដដែលស្រាប់តែភ្នំពេញ9ខែ10ថ្ងៃនៅផ្ទៃវាពិតជាមិនមែនងាយស្រួលនោះទេសម្រាប់មនុស្សស្រីអ្វីដែលពិបាកជាងគេនោះគឺការឆ្លងទន្លេហើយការឆ្លងទន្លេមិនមែនឆ្លងដោយកប៉ាល់កាណូតនោះទេគឺត្រូវប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយព្រមទាំងកម្លាំងចិត្តដើម្បីឲ្យទីរក់ដែលត្រូវជាកូនរបស់យើងបានចេញមកឃើញពន្លឺនឹងពិភពលោកដ៏ស្រស់ស្អាតនេះដោយឡែកកាលពីម្សិលមិញនេះថ្ងៃទី28ខែធ្នូឆ្នាំ2019មានបងស្រីម្នាក់ដែលគាត់មានករណី Facebook ឈ្មោះ Pen Pin Shop ខាតា PG បានចែករំលែករឿងរ៉ាវដល់ព្រឹងក្បាលមួយដែលបានកើតឡើងចំពោះគាត់ពេលដែលសម្រាលកូនហើយកាលពីប៉ុន្មានឆ្នាំមុននេះដែលមានខ្លឹមសារទាំងស្រុងថាកាលពី3ឆ្នាំមុនថ្ងៃទី14ខែធ្នូឆ្នាំ2016វេលាម៉ោង5:00ទីភ្លឺនៅមន្ទីរពេទ្យរ៉ូយ៉ាល់នេះឯងយប់ថ្ងៃទី3ខ្ញុំបានដើរទៅខាងក្រៅបន្ទប់សម្រាប់សំដៅទៅមើលកូនស្រីដែលនៅក្នុងបន្ទប់មើលថែទារកដោយចិត្តនឹកកូនពេកដោយគ្មានបានគិតដល់រឿងអាក្រក់អ្វីឡើយរហូតពេលដែលខ្ញុំចូលទៅក្នុងបន្ទប់សម្រាប់វិញខ្ញុំក៏ប្រាដេកវិញរំពេចនោះស្រាប់តែមានស្រមោលដៃខ្មៅស្ទង់ស្ទង់មកសង្កត់ពីលើក្បាលខ្ញុំដល់ទៅពីរដងហើយខ្ញុំប្រឹងស្រែកហៅប្តីរបស់ខ្ញុំដេកនៅកំដរខ្ញុំនៅលើសាឡុងតែគាត់មិនបានឮឡើយហើយខ្ញុំខំរើបំរាស់មិនចង់រួចក៏វាដៃចំកបោបលុយខ្ញុំដែលដាក់នៅលើតុចំហៀងខ្លួនទៅបាត់ស្រមោលដៃខ្មៅនោះបាត់ទៅក៏ប៉ុន្តែពេលនេះម៉ោងដដែល3ឆ្នាំក្រោយថ្ងៃទី27ខែធ្នូឆ្នាំ2019ខ្ញុំមិនហ៊ានដើរចេញទៅក្រៅដើម្បីមើលកូនទៀតឡើយព្រោះវាធ្លាប់មានមកលើរូបខ្ញុំរួចម្ដងហើយខ្ញុំមិនបណ្ដោយទីទេហើយក៏មានរបស់ដើម្បីធ្វើឲ្យក៏ក្តៅក្នុងអារម្មណ៍នៅនឹងដៃរបស់ខ្ញុំដែរសូមបញ្ជាក់ខ្ញុំសរសេរនេះចង់ប្រាប់ដល់មនុស្សស្រីគ្រប់រូបទោះជាឆ្លងទន្លេដោយធម្មជាតិក្តីវាកើតក្តីក៏កុំដើរចេញទៅណាតែព្រះផ្ដាស់ខុសពីកន្លែងមូលហេតុគឺគ្រប់មនុស្សស្រីពេលនឹងសត្វតែមានធ្លាក់ឈាមទាំងអស់ត្រូវយល់បើមិនជឿសូមកុំប្រមាថខ្ញុំ
ជួបផ្ទាល់បានធានអាហារសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា